យោងតាមគេហទំព័រ Facebook Page របស់ក្រសួងធនធានទឹកនិងអូតូនិយមដោយបានបង្ហោះនៅមុននេះបន្តិចថ្ងៃទី3ខែមេសាឆ្នាំ2019បានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី3ដល់ថ្ងៃទី9ខែមេសាឆ្នាំ2019នេះនៅក្នុងខ្លឹមសារនោះបានសរសេរថាយោងតាមការតាមដាននិងសង្កេតលើលក្ខណៈអាកាសធាតុជាប្រចាំសង្កេតឃើញថាកម្ពុជាយើងនឹងកំពុងបន្តស្ថិតក្នុងតំបន់នៃជ្រលងសម្ពាធទាបដែលលាតសន្ធឹងមកពីប្រទេសថៃជួបនឹងសម្ពាធខ្ពស់នៅកម្ពុជាក្នុងអំឡុងចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមេសាឆ្នាំ2019ដែលជាអតិពលធ្វើឲ្យទី1ចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមេសាឆ្នាំ2019នឹងបន្តមានភ្លៀងកក់ខែក្នុងកម្រិតពីខ្សោយទៅមធ្យមតែពុំបានខ្សែភាយបានល្អនោះទេទី2សីតុណ្ហភាពស្ថិតក្នុងកម្រិត33ទៅ34អង្សាសេតែចាប់ពីថ្ងៃទី6ខែមេសាឡើងទៅសីតុណ្ហភាពនឹងបន្តកើនឡើងវិញអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មាននិងសូមមានការប្រុងប្រយ័ត្នចំពោះបាតុភូតកូរ៉ូណានិងខ្យល់កន្ត្រាក់ទន្ទឹមនឹងនោះសូមអនុវត្តតាមការអំពាវនាវជាប្រចាំរបស់សម្ដេចតេជោប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាដែលជានិច្ចកាលលោកតែងធ្វើការសំណូមពរឲ្យមានការប្រុងប្រយ័ត្នខ្ពស់យកចិត្តទុកដាក់ឲ្យថែរក្សាទឹកទុកនិងប្រើប្រាស់ដោយសន្សំសន្តិខ្ពស់បាទសូមបញ្ចប់ព័ត៌មានខ្លីត្រឹមតែប៉ុណ្ណេះផងដែរអរគុណសម្រាប់ការចំណាយពេលតាមដានទស្សនាហើយចុងក្រោយកុំភ្លេចជួយ Like និង Share បាទចុច button Subscribe ដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណាយដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទមកនេះគឺជាសេចក្តីជូនដំណឹងបាទស្ដីពីស្ថានភាពអាកាសធាតុបាទរបស់ក្រសួងធនធានទឹកនិងអូតូនិយមបាទមិនធ្វើការអានជូនទេ